មុសលម៉ាញ់លោកនាយករដ្ឋមន្ត្រីកម្ពុជាដែលកំពុងចូលរួមកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2015នៅទីក្រុងដាវូសក្លូស្ទ័របានបង្ហាញនូវកត្តាអំណោយផលទាំងឡាយនិងគម្រោងថ្មីៗដែលកម្ពុជាមានសម្រាប់សម្រួលដល់ការបណ្ដាក់ទុនរកស៊ីនៅកម្ពុជានៅចំពោះមុខអ្នកវិនិយោគទុនប្រហែល100នាក់មកពីប្រទេសស្វីសអាមេរិកអឺរ៉ុបនិងអាស៊ីក្នុងវេទិកាវិនិយោគដែលរៀបចំឡើងដោយសភាពាណិជ្
ជាតិកម្ពុជាលោកហ៊ុនសែនបានលើកឡើងថាកម្ពុជាជាប្រទេសបើកចំហមានកម្លាំងពលកម្មវ័យក្មេងដែលស្រីគ្រៀងចំណេះដឹងខ្ពស់មានហេដ្ឋារចនាសម្ព័ន្ធកាន់តែប្រសើរឡើងមានកំណើនប្រជាជនថ្នាក់កណ្ដាលមានកំណើនលទ្ធភាពទិញទំនិញត្បិតចំណូលកើនឡើងលឿនមានភាពអំណោយផលពីកត្តាភូមិសាស្ត្រនយោបាយ នឹងមានកិច្ចសហប្រតិបត្តិការល្អជាមួយសហគមន៍អន្តរជាតិប្រភពដដែលរាយការណ៍បន្តតាមសម្ដីរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាទៀតថាក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះសេដ្ឋកិច្ចកម្ពុជាបានកើនឡើងជាមធ្យមប្រមាណ7%ក្នុងមួយឆ្នាំបើទោះបីជាត្រូវប្រឈមនឹងភាពមិនប្រាកដប្រជានិងហានិភ័យជាច្រើនទាំងក្នុងនិងក្រៅប្រទេសក៏ពិតមែន ទន្ទឹមនឹងនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តថាកំណើននៃការវិនិយោគក្នុងឆ្នាំ2014បានបង្ហាញឲ្យឃើញពីចំណាប់អារម្មណ៍កាន់តែច្រើនលើសក្តានុពលនិងកលានុវត្តភាពវិនិយោគនៅកម្ពុជាជាពិសេសការជឿជាក់លើសមត្ថភាពរបស់រាជរដ្ឋាភិបាលក្នុងការដឹកនាំនិងគ្រប់គ្រងប្រទេសរបាយការណ៍របស់តតកបានឲ្យដឹងផងដែរថា ក្នុងអនាគតដ៏ខ្លីរដ្ឋាភិបាលកម្ពុជានឹងបញ្ចេញគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015-2025ដែលលើកកម្ពស់ការវិនិយោគផ្ទាល់ពីបរទេសទន្ទឹមនឹងនេះដែរសេចក្តីរាយការណ៍ពីប្រទេសស្វីសនោះបញ្ជាក់ថាកម្ពុជាបានកំពុងធ្វើកំណែទម្រង់ស្ថាប័នពង្រឹងអភិបាលកិច្ច ពង្រឹងធនធានមនុស្សនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធរូបវន្តនោះនិងកែប្រែច្បាប់មួយចំនួនទៀតដូចជាច្បាប់ស្តីពីការវិនិយោគនិងច្បាប់ស្តីពីសារពើពន្ធព្រមទាំងនឹងដាក់ឲ្យអនុវត្តក្របខណ្ឌនៃការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដែលមានភាពស៊ីសង្វាក់គ្នាជាមួយនឹងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្ម អ្នករាយការណ៍ពិសេសរបស់ទូតទូតជាតិកម្ពុជាគូបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាចរាចរណ៍រូបិយប័ណ្ណបរទេសយ៉ាងទូលំទូលាយនៅកម្ពុជានិងការអនុញ្ញាតឲ្យវិនិយោគិនបរទេសអាចបណ្តាក់ទុនវិនិយោគ100%នៅក្នុងប្រទេសនេះដោយមិនចាំបាច់មានភាគហ៊ុនក្នុងស្រុកក៏ជាចំណុចខ្លាំងរបស់កម្ពុជាដែលអ្នករកស៊ីបរទេសមិនត្រូវមើលរំលងផងដែរ